បាទបងប្អូនមិញនេះយើងបានទស្សនាវីដេអូហើយបាទជាមួយនឹងខ្ញុំបាទអេ ඩ් មីនកូនបាលាស៊ីបាទនោះគឺការប៉ះគ្នានៅក្នុងពានរង្វាន់ Cambodia League Cup ឆ្នាំ2023រវាងក្រុមបាទគិរីវង្សសុកសែនជ័យដែលជាម្ចាស់ដីតែម្ដងបាទមិនម្ចាស់ដីគឺម្ចាស់ទឹកដីបាទគឺជាម្ចាស់ផ្ទះប៉ះគ្នាជាមួយនឹងក្រុមក្រសួងកាពីជាតិ បាទក្លឹបបាល់ទាត់ក្រសួងការពារជាតិនៅក្នុងការប្រកួតនោះយើងឃើញថាមានការប៉ះទង្គិចគ្នារវាងកីឡាករឡុងមេងហាវហើយនិងកីឡាករសុភិរៈបាទសុភិរៈពាក់ស្លាកលេខ27មែនតែនទៅមិនមែនការប៉ះគ្នាមានន័យថាគ្នានិងគ្នានោះទេគឺកីឡាករឡុងមេងហាវគាត់បាទយកជើងទៅទាត់ប្រដាប់ការពារបាទរបស់កីឡាករសុភិរៈបាទឆៅឆៅតែម្ដងបាទនេះបើតាមដែលយើងមើលឃើញចាស់ស្ដែង អញ្ចឹងគឺឡុងមេងហៅគាត់ធ្វើនេះវាខុសស្រឡះតែម្ដងมันមានត្រូវសំបីតែបន្តិចបាទឆាវឆាវខាងពេចបងប្អូនមានចាំទេការពីជំនន់មុនក្លប TV Ami បាទដាច់ក្តីយើងហៅថាទបនឹងគឺធ្លាប់មានកីឡាករម្នាក់ទៅពីរនាក់ដែរដែលគាត់តែងតែប្រើកាយវិការបែបនេះ គឺអាសាមានជារឿយរឿយហើយពិសេសអ្នកគាំទ្រនៅក្នុងវិស័យបាល់ទាត់កម្ពុជាច្បាស់ទីដឹងថាម្នាក់នោះគឺជាអ្នកណាបច្ចុប្បន្នគាត់ចូលនិវត្តន៍ពីបាល់ទាត់ហើយបាទហើយចាំខ្ញុំដាក់ link video ដែលមានភ្លេងថាសិល្បៈគុណខ្មែរហ្នឹងនៅក្នុង video នេះឲ្យបងប្អូនបានមើលថាកីឡាកររបស់ទបម្នាក់នោះជាអ្នកណាបាទមកដល់ពេលនេះទបនៅតែមានកីឡាករច្រកបែបហ្នឹងមកទៀតបាទនិយាយឲ្យចំតែម្ដងទៅនេះព្រោះថាវាប៉ះពាល់ខ្លាំងមែនទែននៅក្នុងវិស័យបាល់ទាត់កម្ពុជាបងប្អូនបើថាបាល់ទាត់ បាស់គ្នាលើទិលានវាជារឿងធម្មតាទេប៉ុន្តែដល់លក្ខណៈឡុងម៉ែងហៅនេះវាមិនមែនជាលក្ខណៈធម្មតាទៀតទេវាជាលក្ខណៈមិនត្រឹមត្រូវតែម្ដងមិនសមរម្យតែម្ដងបាស់ជាមួយនឹងបាគ ਲਾ កកសុភារៈលេខ27វានៅរឿងស្រាទេអាចថាជាលក្ខណៈឆាវឆាវនៅពេលដែលយើងប្រកួតបាទប៉ុន្តែយកជើងទៅលូតធាក់បាគ ਲਾ កកម៉ានានពៈស្រាលេខ4របស់បាទក្រុមគិរីវង្សសុកសែនជ័យមានអីចង់ភ្លេចឈ្មោះ គឺខុសទាំងស្រុងតែម្ដងហើយយើងនឹងចាំមើលជាបន្តទៀតថាតើក្លឹបក្រសួងការពារជាតិនឹងមានចាញ់សេចក្តីប្រមានឬក៏ហើយក្លាកក៏ឡុងមែងហៅទៅធ្វើការអប់រំឬក៏អត់បាទឬក៏អត់ព្រោះរឿងនេះមិនមែនជារឿងតូចតាចនោះទេបងប្អូនបាទមិនមែនជារឿងតូចតាចទេបាទឡុងអធិស្ស្រ័យបាទឡុងលេមែងហៅហើយនឹងម៉ានាន់ របស់គរីវងសុកសែនជ័យគឺសុតតែជាខ្មែរដូចគ្នាទេហើយដល់ឲ្យដល់ឋានយកជើងលោធៈម៉េចខ្លាចបើប្រទេសចិត្តខាងគេមិនស្គាល់គុណខ្មែរឬក៏យ៉ាងម៉េចបាទគុណខ្មែរមិនបាច់ភ័យទេលងមិនហើយបាទនិយាយឲ្យចំចំតែម្ដងទៅគុណខ្មែរយើងមានបាទឯណាគេខ្លះបាទឈឿនល្វីបាទឈឿនធីរាបងប្រុសបាទសំណាង បាទហើយមានដូចជាពេជ្រសម្បត្តិកបីព្រៃពេជ្រសម្បត្តិគឺគាត់ជាអ្នកថែរក្សាហើយបាទតកតងជាមួយនឹងគុណខ្មែរបាទផ្សព្វផ្សាយឲ្យពិភពលោកបានស្គាល់អញ្ចឹងកីឡាបាល់ទាត់យើងគួរតែលែងធ្វើមុខឲ្យសំរុំបាទការប៉ះទង្គិចគ្នាលើទីលាននៅពេលដែលលំម៉េងហៅប៉ះជាមួយនឹងសភិរៈខ្ញុំគិតថាវាជារឿងធម្មតាទេនៅលើទីលានវាតែតាំងតែមានការប៉ះអញ្ចឹងហើយប៉ុន្តែនេះបាទគេសម្របសម្រួលហើយបែរជាយកជើងទៅលូទៅធាក់ខ្ញុំមិនដឹងថានៅក្នុងការប្រកួតនោះមានការប៉ះពាកសម្ដីគ្នាយ៉ាងណា ហើយយើងគ្រាន់តែបញ្ជាក់មតិបាទទោះបីជាយ៉ាងណាក៏ដោយរឿងទាំងអស់នេះគឺវាមិនសមនោះទេដែលយកជើងទៅធាក់ទាំងស្រស់ស្រស់បែបនេះនោះបាទហើយយើងនឹងចាំមើលបន្តទៀតថាតើកីឡាករឡុងមែងហាគាត់មានការបញ្ចេញមតិយោបល់អ្វីខ្លះជាមួយនឹងរឿងមួយនេះថាតើកីឡាករម៉ាណាន់គាត់បានបញ្ចេញពាក្យសម្ដីមិនសមរមបែបណាទៅការរូបគាត់ទៅធ្វើឲ្យគាត់បាលោតទៅធាក់កីឡាករម៉ាណាន់បែបនេះបាទបើសិនជាមិនមានការបកស្រាយទេគឺនេះជាចេតនាស្រស់ស្រស់តែម្ដងរបស់ឡុងមែងហាទៅ តើគាត់បានលឺពាក្យសំដីអ வை ចាញ់ពីម៉ាន ্নান បាទធ្វើធ្វើឲ្យគាត់ក្តៅក្រហាយដល់ថ្នាក់លោធធានគ្នាបែបនេះបាទវាមិនសមតទៅតែសោះហើយយើងនៅតែខ្ញុំនៅតែនិយាយដដែលៗយើងចាំមើលមើលថាតើបាទខាងខ្មែរៀមព្រីមៀរលីកឬក៏សហព័ន្ធកីឡាកីឡាបាល់ទាត់កម្ពុជាមានប្រកាសយ៉ាងណាចំពោះរឿងមួយនេះព្រោះវាមិនមែនជារឿងទូទទេបងប្អូនបាទការលោធធានបែបនេះគឺវាគ្មានវិជ្ជាជីវៈតទៅតែសោះណាបងប្អូនបាទស្តេលត់តាមងណាបាទស្វាយរៀងគេថាស្តេលត់តាមងបាទអញ្ចឹង បកស្រាយពីក្លឹបក្រសួងការបរទេសគាត់តែមានលិខិតមួយប្រមានទៅកាន់កីឡាករឡុងម៉េងហាវបាទកុំឲ្យຕົកហើយស្ងាត់ស្ងាត់ចោលណាបងប្អូនបាទកុំឲ្យស្ងាត់ស្ងាត់ហើយចោលពួកបាទនៅតែអ៊ីចឹងទៀតគឺនៅតែអ៊ីចឹងពួកខ្ញុំអាសាឃើញណាស់បាទអាសាឃើញមែនទែនបាទអាសាឃើញខាងបាទក្លឹបក្រសួងការបរទេស២៣រូបហើយជំនន់មុនក៏មាន១រូប២រូបដែរបងប្អូនផាយស្គាល់ហើយបាទហើយឥឡូវនេះមកដល់នេះ អឺពូក៏រៀនស្ងាត់ច្រើនហើយប៉ុន្តែចាញ់មកអត់ឡងមិនហៅមួយទៀតឆ្ក័យតឯងមួយទៀតហើយបាទឥឡូវចាញ់មកមួយទៀតហើយបាទចាំមើលមើលថានឹងទៅជាយ៉ាងណានេះគ្រាន់តែជាការបញ្ចេញមតិយោបល់របស់ខ្ញុំទេប្រហែលជាមានអ្នកគាំទ្រមួយចំនួនបាទរបស់ទបនឹងជឿខ្ញុំហើយមកទោះបីជាជឿយ៉ាងណាក៏ដោយខ្ញុំនៅតែបញ្ចេញមតិយោបល់ខ្ញុំមិនចង់ឲ្យមានរឿងបែបនេះកាត់ឡាងនៅក្នុងលីកកម្ពុជាបាទក៏ដូចជា Cambodian League Cup នេះឡើយវាមិនសមរម្យនោះទេបាទវាមិនសមរម្យនោះទេបើទោះបីជាខ្មែរ តែមកលេងនៅខ្មែរក៏ដោយបើប៉ះទង្កិចគ្នាបែបនេះក៏វាមិនសមរម្យដែរបាទវាមិនត្រឹមត្រូវទេបាទដូចជើងកាងសុតហើយបាទចេញមកចរិតបែបនេះបាទបងប្អូនអាចធ្វើការបញ្ចៃមន្តីយបលដោយមានក្រុមសារដ្ឋរបស់នៅវិជីវៈនៅក្នុងវីដេអូនេះបានថាតើការធ្វើបែបនេះវាខុសឆ្គងដល់កម្រិតណាវាសាកសមដែរឬក៏អត់ឬមួយក៏50 50អញ្ចឹងបងប្អូនអាចធ្វើការបញ្ចៃមន្តីយបលផ្ទាល់នៅក្នុងវីដេអូនេះបានបាទអរគុណបងប្អូនបាទជម្រាបលាយើងជួបគ្នានៅប៉ព័ត៌មានកីឡ